ប្រវត្តិនៃការកសាងព្រះបរមរាជវាំងនិងប្រាសាទជាច្រើនក្នុងបរិវេណព្រះបរមរាជវាំងចតុមុខមង្គលព្រះបរមរាជវាំងនៃព្រះរាជាណាចក្រកម្ពុជាឬព្រះបរមរាជវាំងចតុមុខមង្គលគឺជាព្រះបរមរាជវាំងដែលជាទីប្រថាប់នៃព្រះមហាក្សត្រខ្មែរតាំងតែរជ្ជកាលព្រះបាទនរោត្តមព្រះព្រំបរិរិយបរមរាមាទេវតារហូតរជ្ជកាលបច្ចុប្បន្នគឺព្រះបាទសម្តេច ព្រះបរមនាថនរោត្តមសីហមុនីព្រះបរមរាជវាំងមានទីតាំងស្ថិតនៅកណ្ដាលរាជធានីភ្នំពេញក្បែរចំណុចប្រសព្វនៃទន្លេធំទាំង4ដែលគេហៅថាទន្លេចតុមុខដែលនេះគឺជាលក្ខណៈពិសេសនៃព្រះបរមរាជវាំងខ្មែរហើយក៏ជាបុព្វហេតុដែលគេប្រសិទ្ធនាមព្រះបរមរាជវាំងនេះថាព្រះបរមរាជវាំងចតុមុខមង្គលផងដែរប្រវត្តិនៃព្រះបរមរាជវាំងព្រះបរមរាជវាំងចតុមុខមង្គលសំដៅលើព្រះ បរមរាជវាំងដែលសាងនៅចំណុចប្រសព្វចតុមុខរាជធានីភ្នំពេញសព្វថ្ងៃព្រះបរមរាជវាំងនេះមានការស្ថាបនាចំនួន 2 លើកធំៗរួចមកហើយដោយលើកដំបូងបំផុតត្រូវបានសាងសង់នៅក្នុងរជ្ជកាលព្រះបាទពញាយ៉ានាសម័យចតុមុខប៉ុន្តែត្រូវបានបោះបង់ចោលនៅពេលដែលមានការផ្លាស់ប្ដូររាជធានីនាសម័យក្រោយមកទៀតការស្ថាបនាព្រះបរមរាជវាំងចតុមុខជាលើកទី 2 ត្រូវបានធ្វើឡើងក្នុងរជ្ជកាលព្រះបាទនរោត្តម ដោយព្រះអង្គបានផ្លាស់ប្ដូររាជធានីពីក្រុងឧដុង្គមកកាន់ក្រុងភ្នំពេញវិញនៅក្នុងឆ្នាំ 1866 ហើយត្រូវបានសាងសង់បន្ថែមដោយរជ្ជកាលក្រោយៗទៀតចាប់ពីរជ្ជកាលព្រះបាទស៊ីសុវត្ថិរហូតមករជ្ជកាលបច្ចុប្បន្ននេះហេតុដែលព្រះបរមរាជវាំងមានឈ្មោះថាព្រះបរមរាជវាំងចតុមុខមង្គលក៏ដោយសារតែព្រះបរមរាជវាំងនេះស្ថិតនៅត្រង់ចំណុចប្រសព្វនៃទន្លេធំទាំង4គឺទន្លេមេគង្គលើទន្លេមេគង្គក្រោមទន្លេបាសាក់ នឹងទន្លេសាបហើយព្រះបរមរាជវាំងត្រូវបានសាងសង់បែរមុខទៅកាន់ទិសខាងកើតពោលគឺបែរមុខទៅរកចំណុចប្រសព្វទន្លេទូមុខព្រះបរមរាជវាំងមានកំពែងព័ទ្ធជុំវិញប្រវែង 1,772 ម៉ែត្រដោយកំពែងខាងកើតប្រវែង 421 ម៉ែត្រ កំពែងខាងលិចប្រវែង 435 ម៉ែត្រ កំពែងខាងជើងប្រវែង 484 ម៉ែត្រ និងកំពែងខាងត្បូងប្រវែង 432 ម៉ែត្រ កំពែងថ្មដែលលម្អទៅដោយសន្លឹកសីមាទាំងនេះត្រូវបានកសាងឡើងនៅរវាងឆ្នាំ 1866 ដល់ឆ្នាំ 1870 ក្នុងរជ្ជកាលព្រះបាទនរោត្តមព្រះបរមរាជវាំងត្រូវបានកសាងតាមរចនាបថបាយ័នតែមានខ្លោងទ្វារចេញចូលចំនួន 5 ហើយទ្វារទាំង5នោះ ត្រូវបានគេសង់មិនឲ្យចាក់ចំគ្នាឡើយ នៅប្រាសាទបាយ័នខ្លងទ្វារជ័យនិងខ្លងទ្វារខ្មោចស្ថិតនៅទិសខាងកើតហើយខ្លងទ្វារខ្មោចស្ថិតនៅខាងស្ដាំខ្លងទ្វារជ័យចំណែកឯព្រះបរមរាជវាំងចតុមុខមង្គលវិញខ្លងទ្វារជ័យស្ថិតនៅទិសខាងកើតតែខ្លងទ្វារខ្មោចវិញស្ថិតនៅទិសខាងជើងទៅវិញខ្លងទ្វារខ្មោចនេះត្រូវបានគេអនុញ្ញាតឲ្យប្រើតែពេលណាមានព្រះមហាក្សត្រចូលទីមង្គលដើម្បីដង្ហែព្រះបរមសពទៅថ្វាយព្រះភ្លើង នៅឯទីវាលសមេរុសំណង់ទាំងឡាយក្នុងព្រះបរមរាជវាំងត្រូវបានគេកសាងឡើងទៅតាមស្ថាបត្យកម្មប្រពៃណីជាតិដោយមានអ្នកឧញ្ញាទេពនិមិត្តមកដែលជាអ្នកស្ថាបត្យករដ៏ឆ្នើមជាអ្នករៀបចំប្រាសាទជាច្រើនមានរាងសង្ហាទៅតាមក្បួនក្បាច់រចនាហើយមានដំបូលច្រើនជាន់ប្រក់ក្បឿងពណ៌មាសនិងមានប្រាង្គកណ្ដាល សារពើសូត្រកំពូលស្រួយបាញ់ទៅលើដែលជានិមិត្តរូបនៃការរីកចម្រើននៃការរីកចម្រើនមិនចេះចប់ព្រះបរមរាជវាំងត្រូវបានចាត់ទុកជាតំណាងប្រទេសជាតិទាំងមូលហើយរាល់សំណង់ប្រាសាទនៅក្នុងព្រះបរមរាជវាំងត្រូវបានគេលៀបលម្អដោយពួរលឿងតំណាងឲ្យព្រះពុទ្ធសាសនានិងពួរសដែលតំណាងឲ្យព្រហ្មញ្ញសាសនាប្រាសាទទេវវណ្ណិឆ័យ ប្រាសាទទេវវណ្ណិឆ័យសាងសង់ក្នុងរជ្ជកាលព្រះបាទស៊ីសុវត្ថិក្នុងឆ្នាំ1919ដល់ឆ្នាំ1919ដល់7ហើយធ្វើពិធីសម្ពោធនៅថ្ងៃទី 6 មិថុនាឆ្នាំ1919ទំហំប្រាសាទបណ្ដោយ 60ម៉ែត្រទទឹង 30ម៉ែត្រនិងមានកម្ពស់ស្រួយកម្ពស់ 58.30 ម៉ែត្រជាព្រះទីនាំងសម្រាប់ធ្វើពិធីរៀបពិសេសព្រះមហាក្សត្រឡើងសោយរាជ្យព្រះរាជពិធីបុណ្យទ្វាទសមាសព្រះរាជ សាវនាកាថ្វាយសាតាំងពិធីសច្ចប្រណិធានព្រះរាជបដិសន្ធារកិច្ចចំពោះភ្ញៀវជនពោះជាតិនិងអន្តរជាតិ
ក្នុងប្រាសាទទេវមនិឆ័យចៃចេញជាព្រះទីនាងទ្វេតឆ័តហើយរៀបបណ្ឌិតហៅព្រះអធិព្រះទីនាងសិនព្រះទីនាងកុសបុកព្រះទីនាងមហាមន្តីព្រះទីនាងនារីរតសោភាព្រះទីនាងចក្រពត្តនិងព្រះទីនាងព្រះស្ងោយនៅលើកំពូលស្រួចមានរូបព្រះព្រំមបួនដែលបែរព្រះភ័ក្ត្រទៅរកទិសទាំង 4 ព្រះរាជដំណាក់ចាំឬព្រះរាជការិយាល័យប្រាសាទនេះស្ថិតនៅខាងក្រោយប្រាសាទណាបូឡេអុងទី3ត្រូវបានសាងសង់ឡើងក្នុងឆ្នាំ1959ក្នុងរជ្ជកាលព្រះបាទនរោត្តមសុរាម្រិតក្រោយការដាក់រាជបានបួនឆ្នាំនៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុដែលបានដាក់រាជនៅថ្ងៃទី3មិថុនាឆ្នាំ1953 ប្រាសាទនេះចែកចេញជាពីរជាន់គឺមួយជាន់សម្រាប់ទុកដាក់គ្រឿងអលង្ការក្រុមរបស់រាជទ្រព្យព្រះខុសនិងអនុសាវរីយ៍ការទូតហើយមួយជាន់ទៀតនៅខាងត្បូងរៀបចំជាការិយាល័យរបស់មន្ត្រីនៃព្រះរាជព្រះបរមរាជវាំងនិងជាព្រះរាជការិយាល័យព្រះប្រមុខរដ្ឋសម្តេចព្រះនរោត្តមសីហនុបច្ចុប្បន្នព្រះរាជដំណាក់ចាំជាសារៈមន្ត្រីការិយាល័យ រដ្ឋបាលនៃក្រសួងព្រះបរមរាជវាំងព្រះវិហារព្រះកែវមរកតព្រះវិហារព្រះកែវមរកតមានតម្កល់ព្រះពុទ្ធបដិមាមួយអង្គធ្វើអំពីត្បូងកែវដ៏មានតម្លៃដែលមានពណ៌ដូចមរកតរូបព្រះកែវមរកតពិតនោះត្រូវបានសៀងប្រមូលយកទៅជាមួយនឹងរូបព្រះគោនៅពេលដែលវាលោកបានក្រុងអង្គក្នុងឆ្នាំ1បុណរយម្ភៃញាវរទេសនិយមហៅថាវត្តប្រាក់ព្រោះ បាទក្រោមនៃវិហារមានក្រាលការ៉ូអំពីប្រាក់សុទ្ធដែលមានទម្ងន់1.125គីឡូក្រាមក្នុងមួយសន្លឹកហើយមានចំនួនសរុប5,329សន្លឹកការ៉ូប្រាក់ព្រះវិហារព្រះកែវមរកតត្រូវបានកសាងឡើងអំពីឈើដោយព្រះបាទនរោត្តមក្នុងឆ្នាំ1892រួចសាងសង់សាជាថ្មីឡើងវិញ អំពីថ្មដោយព្រះបាទនរោត្តមសីហនុក្នុងឆ្នាំ1672វត្តនេះមានឈ្មោះថាវត្តតែពុំមានព្រះសង្ឃគង់នៅដោយវត្តដទៃទីឡើយកាលពីឆ្នាំ1962នេះមានតែព្រះបាទនរោត្តមសីហនុទេដែលគង់នៅទីនោះព្រោះព្រះអង្គបានសាងព្រះធ្នូអស់រយៈពេល1វស្សាគឺនៅថ្ងៃ1កក្កដាឆ្នាំ1967 សារមន្ទីររោងដំរីកសាងក្នុងឆ្នាំ1872ស្ថិតនៅខាងត្បូងវត្តព្រះវិហារព្រះកែវមរកតជាប់ប្រព័ន្ធព្រះបរមរាជវាំងដែលពីដើមគេហៅថារោងដំរីជាកន្លែងរក្សាទុកប្រដាប់ប្រដានិងចិញ្ចឹមសត្វដំរីត្រៀមទុកហើយក្បួនក្នុងព្រះរាជពិធីបុណ្យផ្សេងៗនៅឆ្នាំ1696ដោយព្រះរាជដំរិះដ៏ខ្ពង់ខ្ពស់សម្តេចព្រះរាជអគ្គមហេសីនរោត្តម មនុស្សនេះសេះហនុរោងដំរីនេះត្រូវបានរៀបចំជួជុលកែលម្អទៅជាសារមន្ទីររោងដំរីដើម្បីដាក់តាំងបង្ហាញនៅគ្រឿងប្រដាប់ប្រដាហើយក្បួនដំរីហើយវត្តធម៌ប្រពៃណីទំនៀមទម្លាប់ខ្មែរដែលរួមមានសាលពីពួររូបថតលំនៅឋានខ្មែរនិងសំលៀកបំពាក់ប្រពៃណីខ្មែរទេវរាជខ្មែរចំនួន2រូបសំណាកព្រះបាទជ័យវរ្ម័នទី7សាតាំង និងលោកវត្ថុអនុស្សាវរីយ៍បន្ទប់តាំងគ្រឿងហែកក្បួនដំរីបន្ទប់តាំងព្រះឆាយាលក្ខណ៍ស្រីពីព្រះរាជកម្មភាពព្រះករុណាព្រះបាទនរោត្តមសីហនុនិងចុងក្រោយបន្ទប់តាំងគ្រឿងហែកក្បួនព្រះរាជពិធីទ្វារទសមាសព្រះមហាប្រាសាទខេមរិន្ទព្រះមហាប្រាសាទខេមរិន្ទស្ថិតនៅខាងលិចឈៀងខាងជើងប្រាសាទទេវមនិឆ័យកសាងក្នុងឆ្នាំ1960ដោយឆ្នាំ1660ដោយអ្នកឧញ៉ាទេពិមិត្ត មកក្នុងរាជការព្រះបាទស៊ីសុវត្ថិមុនីវង្សបច្ចុប្បន្នព្រះរាជដំណាក់ដែលព្រះមហាក្សត្រគង់នៅជាអចិន្ត្រៃយ៍ប្រាសាទនេះត្រូវបានព្រះមហាក្សត្រប្រើប្រាស់សម្រាប់ទទួលភ្ញៀវកិត្តិយសធំៗបណ្ដាលប្រមុខរដ្ឋបរទេសដែលមកធ្វើទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាស្នាក់អាស្រ័យដូចជាលោកប្រធានាធិបតីបារាំងសាលដឺហ្គោលជាដើមប្រាសាទសហមេត្រី ស្ថិតនៅខាងជើងហៅសម្រាប់ទីរួមក្បែរកំពែងព្រះបរមរាជវាំងខាងជើងកសាងឡើងនៅឆ្នាំ1950ក្នុងរជ្ជកាលព្រះបាទនរោត្តមសីហនុជាព្រះរាជដំណាក់ថ្មីសម្រាប់ព្រះមហាក្សត្រ
trai si sawat ko samat ne ri wat che preah bo re re miet da robos preah ong tang opao satasal neu ti nu krai pel dae preah swamai preah ban norodom saramarat ban chul ti bompuot ti mun che kanlai samrap chuot chum ne ti hien ka pie preah barom re chevieng hai krai mok tiet trou ban tra prah che lekhatika rathan nei krom praksa chet chuot pu prasat chang chaya prasat chang chaya ko sang thot neu chuop kompeng khang mok chieng khang chueng nei preah barom re chevieng laung nea chnam 1913 knong riechka preah bat si sawat somnong sthapatayakam mien rieng puoh sralak mien chieng dambei oy preah chan chang resmey teu khang knong phnaik khang leu nei prasat nih khmien bontuk te ku chea khlia samrap ruom kabach robam dambei samdaing tosriyapheap ning preah pithi lien sajaphuot chuon khiev chiet ning ontra chiet chon puoh bachabon prasat nih ku samrap chia vedika ketiyuot dai preah mahasat truong tot ka 24 chuha yatra kom tot chiet ning chia vedika ketiyuot pel dai preah mahasat truong thlaing sandarakatha teu kan prachea riech robos preah ong neu pel mien pithi bon somkhan somkhan do chea ngai bon aikre chiet robos kampuchea ku thngai 9 vechaka dai prop pithi thom knong riyet pel 5 chnam mdong seing seing prasat somrat khi mien rue hau preah khan prasat nih thot neu khang tbon prasat tevia vanichai trou ban ko sang laung damnan khnie ning prasat hau samran thirom dae kue neu chnam 1915 1917 prasat nih praprah samrap chea kanlai damkol neu kreung panchakot dapuan dae ru mien preah khan riech mokot riech preah sokua ba tuka lompeng chai preah viel chivani kri តើ thông វត្ថុ មាន តម្លៃ ផ្សេងៗ ជា ច្រើន ទៀត នៅ ហោ ព្រះ ខាន នេះ ត្រូវ បាន ក្រុម បា គូ រៀប ចំ អាសនៈ ថ្វាយ ទេវតា ខាង ព្រហ្មញ្ញ សាសនា មាន ព្រះ សិវៈ ព្រះ វិស្ណុ ព្រះ ច័ន្ទ ព្រះ កិណេស និង ព្រះ កញ្ចាយ ព្រះ ទីនាង ភោជនី ព្រះ ទីនាង ភោជនី ក៏ សាង ឡើង នៅ ឆ្នាំ 1913 1917 សម្រាប់ ប្រើប្រាស់ ក្នុង ពិធី លៀង សាយភោជ ជូន ក្នុង ពិធី បុណ្យ ចម្រើន ប្រជជន ព្រះ មហាក្សត្រ និង សម្រាប់ ការ សម្ដែង សិល្បៈ ឬ ទាំង ទស្សនីយភាព ភាពយន្ត ជូន ដល់ ភ្ញៀវ ជាតិ និង អន្តរជាតិ ជាតិ ជូន ពួក របស់ ព្រះ មហាក្សត្រ នៅ ក្នុង ពិធី ចម្រើន ប្រជជន ព្រះ មហាក្សត្រ ជា ទូទៅ ប្រព្រឹត្ត ទៅ មាន រយៈ ពេល 5 ថ្ងៃ លើក លែង តែ ឆ្នាំ ដែល មាន ឈ្មោះ សត្វ ដូច គ្នា និង កំណើត ព្រះ អង្គ គឺ មាន រយៈ ពេល 1 សប្ដាហ៍ នៅ ពេល នេះ ហើយ ដែល នេមឺនសំបុនត្រីបានរៀបចំដាក់តាំងផលិតផលដ៏មានតម្លៃផ្សេងៗនៅលើទឹកគេរៀបចំទៅតាមចៅថៅខាងកើតនិងខាងត្បូងនៃទីនាងភោជនីដែលគេឲ្យឈ្មោះថាបុនតាំងតុកប្រាសាទហៅសំរាមភិរុមប្រាសាទហៅសំរាមភិរុមស្ថិតនៅខាងជើងប្រាសាទទេវីបនិច្ឆ័យកសាងឡើងក្នុងឆ្នាំ 1915 ដល់ប្រាំដល់ឆ្នាំ 1916 ដល់ប្រាំពីក្នុងរាជព្រះបាទសីសវត្ថជាកន្លែងសម្រាប់ទុកឧបករណ៍តន្ត្រីបុរាណនិងប្រពៃណីខ្មែរព្រមទាំងត្រៀមប្រដាប់ប្រដាសម្រាប់ពេលរាជពិធីហែក្បួនផ្សេងៗនៅជួនខាងលើជាបន្ទប់សម្រាប់ព្រះមហាក្សត្រទ្រង់សម្រួលព្រះកាយមុននឹងក្រោយពេលព្រះអង្គទ្រង់គង់និងចុះពីកុជិទៅពេលនៅពេលត្រឡប់មកពីបរមាចារ្យ ព្រះប្រាសាទនេះបានក្លាយទៅជាសារមន្ទីរព្រះសេនុដែលមានតម្កល់ទុកវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃដែលព្រះមហាក្សត្រអគ្គបរមរដ្ឋដែលមហាអគ្គបរមរដ្ឋនៃបណ្ដាប្រទេសជាមិត្តថ្វាយដល់ព្រះមហាក្សត្រក្រោយមកសារមន្ទីរនេះត្រូវបានរើទៅដាក់នៅ ខាងមុខប្រាសាទភោជនីយ៍វិញនៅឆ្នាំ 1905រហូតដល់សប្ដាហ៍ថ្ងៃវិមានស្ដេចណាប៉ូលេអុងទី3វិមានស្ដេចបូណាបូឡេណាអុងទី3ក៏សាងឡើងដោយដែកមានលម្អដោយរូបនាឡិកាមួយដ៏ធំសម្រាប់រាជនីជាព្រះជាយារបស់ព្រះចៅអធិរាជណាប៉ូលេអុងទី3ព្រះនាមព្រះអធិរាជនី ឥសេនីនៅពេលដែលបើកសម្ពោធព្រែកជីកស៊ុយអេនៅឆ្នាំ 1800
ហុកសិបប្រាំបួនបន្ទាប់មកព្រះចៅអធិរាជណាបូឡេអុងទី3បានថ្វាយជាអនុសាវរីយ៍ដល់ព្រះបាទនរោត្តមក្នុងឆ្នាំ1八ប្រាំបីរយចិតសិបដើម្បីជាចំណងមិត្តភាពបារាំងខ្មែរយូអង្វែងហើយប្រាសាទនេះត្រូវបានរៀបចំឡើងវិញតាមគម្រោងដើមទាំងអស់ក្នុងឆ្នាំ1八ប្រាំបីរយចិតសិបប្រាំបួនពីមាននេះត្រូវបានធ្វើការ ជួចជុលសាជាថ្មីដោយក្រុមអ្នកបច្ចេកទេសស្ម័គ្រចិត្តបារាំងមួយក្រុមនៅក្នុងឆ្នាំ1692បច្ចុប្បន្នប្រាសាទនេះត្រូវបានគេរៀបចំដាក់តាំងនៅទៀងគំនូរវត្ថុសិល្បៈនិងកិច្ឆ័យលក្ខណៈអតីតព្រះមហាក្សត្ររូបកម្ពុជាគង់នឹងពាក្យពេចន៍ដែលបានសំរុំសូមមេត្តាករុណាពីទោសដល់ក្រុមឆានែលរបស់យើងខ្ញុំផងសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា